ខ្នីចូលតារឿងហ្នឹងវិញឆ្ងាយហ៎ពួកអញមានស្គាល់លោកគ្រូរួតហ្នឹងហើយយើងហ្នឹងបានផ្ញើសារឆ្លើយឆ្លងគ្នាដំបងឡើយហ្នឹងខំគាត់ថាគាត់នឹងមើលទៅលយហើយគាត់នឹងមើលទៅដូចជាចាប់អារម្មណ៍អ្នកគ្រប់គ្នានៅក្នុងក្រុមភ្លេងយើងអញ្ចឹងទៅគ្នាក៏ប្រាប់រឿងខ្លះៗទៅគាត់ដល់ឥឡូវគាត់ផ្ញើសារមកគ្នាលហូតអត់ឈប់សោះគ្នាធុញដល់ហើយមិនដឹង ហើយគាត់ថាបើគ្នាអត់តបសារគាត់ទេគាត់នឹងប្រាប់អ្នកគ្រប់គ្នានៅក្រុមភ្លេងថាគ្នានឹងនិយាយមិនល្អពីពួកគេហើយគាត់ថាគ្នានឹងមិនសមមានមិត្តភក្តិនឹងគេទេគាត់ថាគ្នានឹងជាមនុស្សអាក្រក់ហឹមគ្នាគួរធ្វើមិនទៅថ្ងៃនឹងដូចជាមិនស្រួលទេមែនហើយអញគួរទៅប្រាប់រឿងនេះទៅនរណាម្នាក់ប្រាប់ណាគេទៅចុះនរណាជាគ្រូបន្ទប់ថ្នាក់ឯងហ៎អ្នកគ្រូនីកា មែនហើយក៏ត្រូវតែដឹងរឿងនេះពួកឯងមិនគិតថាគ្នាជ្រុលពេកទេចាំយើងជួយឯងពន្យល់ប្រាប់អ្នកគ្រូនីកាពួកឯងទៅមែនហើយដូចជាខ្មាស់គេហ៎កុំចឹងឯងមានពួកយើងទៅជាមួយដែរតើតោះចាំជួបគ្នាទៀតណាពួកម៉ាក់ឯងល្អជាងគេវាមិនមែនជាកំហុសរបស់អ្នកទេអារម្មណ៍របស់អ្នកសំខាន់ជាង សូមនិយាយជាមួយនរណាម្នាក់ដែលអ្នកទុកចិត្តប្លុកជន់ដែលជាអ្នកបំពេញផ្លូវភេទនិងសូមទូរស័ព្ទទៅលេខ092 311 511ដើម្បីរាយការណ៍